ុំប្រាប់ឯងដូចនារីខ្លះកុំសប្បាយចិត្តនឹងការគេតាមញ៉ែពេកប្តីគេតាមញ៉ែយើងពេកប្តីគេតាមញ៉ែមិនប្រកាសថាស្រឡាញ់យើងទេជួនណាជាដំណេកតណ្ហាទេព្រោះការតតែយើងនឹងមានលក្ខណៈលើសពីប្រពន្ធរបស់គេសពថ្ងៃនឹងមានគុណតម្លៃលើសពីប្រពន្ធគេសពថ្ងៃនឹងឧទាហរណ៍យើងយករឿងជាក់ស្ដែងរឿងអាឆៃមក ឧទាហរណ៍ប្រពន្ធទី2គេហើយនឹងប្អូនថ្លៃតើពីរអ្នកហ្នឹងមួយណាមានគុណតម្លៃជាងយើងប្រៀបធៀបទៅប្រពន្ធទី2ហ្នឹងគាត់មានអឺមុខរបរហើយស្រាប់កាត់ដេរឃើញទេហើយមើលផ្ទះមើលហើយមួយទៀតមានលុយដែលជួយអាឆៃហ្នឹងបន្ថែមដើម្បីឲ្យតន្ត្រីរបស់អាឆៃហ្នឹងកាន់តែរឹងមាំហើយសំណួរសួរបកដូចបងថ្លៃមានអីខ្លះមិនមានតែខ្លួនហើយសំណួរសួរថាបើសិនជាអាឆៃជារឿងពិតប្រាកដតែអាឆៃយើមួយណាអាឆៃមិនយើអ្នកដែលអាចជួយជុំជ្រែងអាឆៃបានហើយគេនឹងប្រៀបធៀបហើយបើអាឆៃនឹងល្ងងទេអាឆៃវាឆ្លាតហើយវាល្បិចច្រើនទៀតហើយយល់អញ្ចឹងបើសិនជាយើងមានគុណតម្លៃលើសប្រពន្ធគេអាហ្នឹងបានអាចផ្ដួលប្រពន្ធគេបានពិតប្រាកដដោយសារអីមនុស្សម្នាក់គឺពេលខ្លះអ្នកខ្លះមុនតែយើយើងគេប្រៀបធៀបហើយតែគុណតម្លៃអីខ្លះអាចលើសប្រពន្ធគេអាចឲ្យជីវភាពគុណតម្លៃហ្នឹងពាក់ព័ន្ធមួយមុខរបរពាក់ព័ន្ធមួយលុយកាក់តែយើងមានលុយកាក់មានមុខរបរដែលអាចរស់នៅជាមួយគ្នាហ្នឹងរហូតដល់ថ្ងៃស្លាប់បានអត់ហើយបើយើងអត់មានគុណតម្លៃអីទេបុរសដែលបញ្ញាយើងដឹងថាយើងមានប្តីហើយហ្នឹងណាឬក៏មកញ៉ែយើងពេលដឹងថាយើងមានប្តីហើយហ្នឹងមិនប្រកាសថាស្រឡាញ់យើងទេគ្រាន់តែដំណេកដំណេករបស់គេទេដំរេកតណ្ហារបស់គេទេរៀនយល់បន្តិចទៅព្រោះមនុស្សយើងវាមាននៅក្នុងវាមានកលេសតវត្ថុជនទេអញ្ចឹងបើយើងអត់បានសិក្សារៀនអប់រំចិត្តទេគ្រប់គ្រងចិត្តទេគ្រប់គ្រងអារម្មណ៍ដែលកើតឡើងឆ្វេងឆ្វាយទេច្បាស់ណាស់វាត្រូវតែអញ្ចឹងវាត្រូវតែមើលទៅដូចជាយើងចឹងស្រីប្រុសដូចគ្នាក៏ប៉ុន្តែកែងថាចិត្តអ្នកខ្លះបានអប់រំអ្នកខ្លះវិន័យមានវិអឺវិន័យប្រពៃណីគ្រប់គ្រងអីក៏មិនស្រីស្រីក៏ចឹងដែរព្រោះចិត្តប្រុសហើយចិត្តស្រីវាមានតណ្ហានឹងដូចតែគ្នាទេវាមានកលេសដូចតែគ្នាទេវាពាក់ព័ន្ធជាមួយអកមូនបើអកមូននឹងកាន់តែខ្លាំងតម្រេកកាន់តែខ្លាំងទៅក៏ប៉ុន្តែក្រែងថាអ្នកអប់រំចិត្តវាក្រាន់បើជាងអញ្ចឹងទៅវាដឹងថាអូអានេះគ្រាន់តែចិត្តនៃតណ្ហាតែគ្រាន់តែកលេសឡើងតែវាអញ្ចឹងឯងវាអាចគ្រប់គ្រងអញ្ចឹងឯងក៏ប៉ុន្តែអ្នកអត់បានសិក្សាទៅតាមហ្នឹងហើយព្រោះចិត្តវាជា software ឯងវាអត់មានចិត្តចិត្តនេះចិត្តប្រុសចិត្តនេះចិត្តស្រីអីទេវា software ទេតែអកមូលទៅណាច្រើនអាហ្នឹងវាតម្រេកវាច្រើនអញ្ចឹងទៅអញ្ចឹងណាOK។